ួនស្ត្រីចំនួន7នាក់ពីហាងកោះជប់ម៉ាសាយីហៅហេងរហូតពាក់ព័ន្ធទៅនឹងលួចបំរើសេវាផ្លូវភេទស្ត្រីចំនួន7នាក់ត្រូវបានកម្លាំងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនឃាត់ខ្លួននៅរុស្ស៊ីថ្ងៃទី29ខែកញ្ញាម្សិលមិញពីផ្ទះកោះជប់ម៉ាសាយីហៅហេងរហូតស្ថិតនៅផ្ទះលេខ84ផ្លូវ430ក្នុងសង្កាត់ទំនប់ទឹកខណ្ឌចំការមនដែលសង្ស័យថាលួចបំរើសេវាផ្លូវភេទបតាមលោកកៅធាប្រធានការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានឲ្យដឹងថាស្ត្រីទាំង7នាក់ដែលត្រូវបានឃាត់ខ្លួននោះមានម្នាក់ជាថៅកែហាងហើយនឹងត្រូវរៀបចំសំណុំរឿងបញ្ជូនទៅកាន់តុលាការនៅថ្ងៃស្អែកចំណែកស្ត្រី6នាក់ផ្សេងទៀតពេលនេះកម្លាំងរបស់លោកកំពុងតែធ្វើការសាកសួរដើម្បីបញ្ជូនពួកគាត់ទៅកាន់មន្ទីរសង្គមកិច្ចឲ្យបានរៀនជំនាញផ្សេងផ្សេងសូមបញ្ជាក់ថាក្នុងប្រតិបត្តិការបង្ក្រាបផ្ទះម៉ាសាយីហៅហេងរហូតនេះពីដំបូងសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សសរុបចំនួន9នាក់ក្នុងនោះមានភ្ញៀវចំនួន2នាក់តែត្រូវបានដោះលែងវិញ។